ហើយនៅក្នុងការប្រកាសរបស់រដ្ឋាភិបាលរបស់លោកហ៊ុនសែននេះគឺអត់មាននិយាយអំពីកាលវិភាគនៃការជួបក្រុមលោកស្រីអងសានស៊ូជីទេអានេះវាខុសអំពីបរិបទរបៀបហើយនឹងយន្តការដោះស្រាយបញ្ហាបាទពីព្រោះយន្តការដោះស្រាយបញ្ហាត្រូវជួបទាំងពីរភាគីជួបទាំងក្រមយោធាជួបទាំងក្រុមលោកស្រីអងសានស៊ូជីដែលជាតំណាងឆន្ទៈរបស់ប្រជាពលរដ្ឋបើគាត់ជួបតែមេយោធាបានន័យថាគាត់ឲ្យតម្លៃតែលើកំភ្លើងទេបើគាត់មិនជួបក្រុមលោកស្រីអងសានស៊ូជីបានន័យថាគាត់មើលងាយឆន្ទៈរបស់ប្រជាពលរដ្ឋភូមាអាចទៅដល់ភូមាពលរដ្ឋភូមាធ្វើបាតុកម្មបាក់ប្រទេសក្នុងការប្រឆាំងនឹងលោកហ៊ុនសែនណាដូច្នេះខ្ញុំមើលឃើញថាយុទ្ធវិធីរបស់លោកហ៊ុនសែនគឺជាយុទ្ធវិធីមិនត្រឹមត្រូវទាំងគោលការណ៍ចរចាជាទូទៅមិនត្រឹមត្រូវទាំងគោលការណ៍នៃការដោះស្រាយបញ្ហាមិនត្រឹមត្រូវឬក៏ផ្ទុយទាំងស្រុងទៅនឹងយន្តការរបស់អាស៊ានហើយនិងអង្គការសហប្រជាជាតិ។